ត្រី200តោនងាប់ក្នុងអាងស្តុកទឹកមួយនៅវៀតណាមដោយសារក្តៅខ្លាំងពេកត្រីរាប់ពាន់រាប់ម៉ឺនក្បាលដែលអាចមានទម្ងន់ប្រមាណ200តោនបានងាប់នៅក្នុងអាងស្តុកទឹកមួយកន្លែងក្នុងខេត្តដូងណៃភាគខាងត្បូងប្រទេសវៀតណាមដោយអ្នកស្រុកនឹងសារព័ត៌មានរាយការណ៍ថាបណ្ដាលមកពីរលកកម្ដៅក្តៅខ្លាំងពេកនិងការគ្រប់គ្រងអាងមិនបានល្អដោយប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍ជាច្រើនទៀតដែរថ្មីៗនេះគេត្រូវបង្ខំចិត្តបិទទ្វារសាលារៀននិងមានកំណើននៃការប្រើប្រាស់ថាមពលអគ្គិសនីប្រទេសវៀតណាមភាគខាងត្បូងនិងកណ្ដាលត្រូវបានដុតកម្លោចដោយសារកម្ដៅខ្ពស់អ្នកស្រុកក្នុងស្រុកត្រាងបំបានឲ្យដឹងថាត្រីទាំងអស់នៅក្នុងអាងស្តុកទឹកផ្សុងមេបានងាប់ដោយសារតែខ្វះទឹកដោយហេតុថាតំបន់នេះមិនមានភ្លៀងធ្លាក់ច្រើនសប្តាហ៍មកហើយហើយទឹកក្នុងអាងមានកម្រិតទាបពេកដែលធ្វើឲ្យត្រីមិនអាចរស់នៅបានអ្នកគ្រប់គ្រងអាងស្តុកទឹកពីមុនបានបង្ហូរទឹកចេញដើម្បីសង្គ្រោះដំណាំនៅតាមបណ្ដោយអាងបន្ទាប់មកពួកគេបានជួសជុលអាងស្តុកទឹកដោយប្រើប្រាស់ស្នប់ក្នុងការបូមយកភក់ចេញដើម្បីឲ្យទូលាយអាងនិងមានទឹកច្រើនជាងមុនប៉ុន្តែកិច្ចកាត់ខំប្រឹងប្រែងនេះមិនបានសម្រេចទេហើយមិនយូរប៉ុន្មានត្រីជាច្រើនជាង200តោនបានងាប់កាសែតក្នុងស្រុកបានរាយការណ៍ថាក្រុមហ៊ុនទទួលបន្ទុកគ្រប់គ្រងអាងនេះបានចាប់ផ្ដើមការបូមភក់ចេញនៅដើមឆ្នាំ2024ដោយគ្រោងនឹងបញ្ចូលទឹកបន្ថែមទៅក្នុងអាងស្តុកទឹកទោះជាយ៉ាងណាក៏ដោយដោយសារតែរលកកម្ដៅមិនឈប់ឈរអ្នកវិនិយោគបានបញ្ចេញទឹកចូលទៅតំបន់នៅជិតខាងដែលនាំឲ្យកម្រិតទឹកធ្លាក់ចុះនិងបានធ្វើឲ្យត្រីជាច្រើនក្បាលងាប់អាងស្តុកទឹកគឺជាប្រភពទឹកសម្រាប់ដំណាំនៅស្រុកត្រាងបំនិងស្រុកវិនជូនៃខេត្តដងណៃអាជ្ញាធរកំពុងស៊ើបអង្កេតលើករណីនេះនិងធ្វើការប្រមូលត្រីដែលងាប់ចេញយោងតាមអ្នកព្យាករណ៍អាកាសធាតុសីតុណ្ហភាពនៅក្នុងខេត្តដងណៃចម្ងាយ100គីឡូម៉ែត្រភាគខាងលិចទីក្រុងព្រៃនគរហូជីមិញបានឡើងដល់ប្រហែល40អង្សាសេក្នុងខែមេសាដែលបំបីកំណត់ត្រាសីតុណ្ហភាពពុះដែលបានកត់ត្រាក្នុងឆ្នាំ1998សីតុណ្ហភាពកើនឡើងក៏កំពុងជាឥទ្ធិពលដល់ប្រទេសជិតខាងកម្ពុជាផងដែរដែលសីតុណ្ហភាពពុះអាចឡើងដល់43អង្សាសេទន្ទឹមនឹងនេះនៅក្នុងប្រទេសថៃការប្រើប្រាស់អគ្គិសនីបានកើនឡើងដល់កំណត់ត្រាថ្មីកាលពីថ្ងៃអង្គារខណៈដែលសីតុណ្ហភាពក្នុងខេត្តឧដុង្គធានីភាគឦសានបានឡើងដល់44អង្សាសេក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ